រុស៊ីនៅខ្លាចឥទ្ធិពលណាតូដែរទេរុស៊ីបានធ្វើការទាមទារជាសាធារណៈឲ្យមានការធានាសន្តិសុខពីក្រុមណាតូដោយចង់ឲ្យមានការកម្រិតនៅទូនាទីរបស់ប្លុកយោធាលោកខាងលិចមួយនេះលើទឹកដីអ៊ុយក្រែនក៏ដូចជាអតីតរដ្ឋក្រោមចំណងសហភាពសូវៀតពីមុនហើយប៉ុន្មានសប្តាហ៍នេះគឺណាតូបាននាំគ្នាវាយលុកទៅលើសកម្មភាពរបស់រុស្ស៊ីនៅលើបណ្ដាញសង្គមនានានិងសារព័ត៌មានរបស់ក្រុមប្រទេសលោកខាងលិចចំពោះការដែលរុស្ស៊ីស្ថាបនាកម្លាំងទ័ពជិតនឹងព្រំដែនអ៊ុយក្រែនជាសញ្ញាដែលពួកគេយល់ឃើញថាអាចនឹងមានការលុកលុយរបស់រុស្ស៊ីទៅកាន់អតីតទឹកដីរបស់ខ្លួនគឺអ៊ុយក្រែននោះរុស្ស៊ីជាថ្មីម្ដងទៀតពិតជានិយាយថាខ្លួនចង់មានការធានាជាឯកសារច្បាប់តែម្ដងថាអ៊ុយក្រែននឹងមិនចូលទៅកាន់អង្គការ NATO ហើយសម្ព័ន្ធភាពមួយនេះក៏នឹងបញ្ឈប់នៃការពង្រីករបស់ខ្លួនមកកាន់ព្រំដែននៅរុស្ស៊ីផងដែរមូស្គូក៏បានស្នើឲ្យអង្គការ NATO ត្រូវធ្វើការបោះបង់នៅសកម្មភាពយោធាទាំងឡាយរបស់ខ្លួនប៉ុន្តែក៏ដូចជានៅអឺរ៉ុបខាងកើតក៏ដូចជានៅតំបន់អាស៊ីកណ្ដាលនិងកៅកាសុសផងដែររុស្ស៊ីក៏ថែមទាំងស្នើឲ្យសហរដ្ឋអាមេរិកមិនត្រូវបង្កើតមូលដ្ឋានទ័ពថ្មីណានៅលើទឹកដីនៃអតីតសហភាពសូវៀតហើយសូមឲ្យ NATO ត្រូវធានាចំពោះអនាគតឲ្យពិតប្រាកដថាត្រូវរារាំងមិនឲ្យអតីតរដ្ឋរបស់សហភាពសូវៀតចូលជាសមាជិកនោះទេរុស្ស៊ីក៏ស្នើឲ្យចំនួនទ័ពនៅឆ្នាំ1997របស់សម្ព័ន្ធភាពនេះគឺមិនត្រូវបង្កើនតទៅទៀតនោះទេហើយបើកាន់តែល្អបំផុតគឺត្រូវតែដកការពង្រាយនោះនៅតំបន់អឺរ៉ុបខាងកើតទាំងអស់តួយ៉ាងគឺដូចជានៅទីតាំងប៉ូឡូញសាធារណរដ្ឋឆែកនិងរដ្ឋមួយចំនួននៅតំបន់បាតិកបានទទួលទុកនៅសំណើទាំងអស់នេះហើយហើយបើតាមប្រភពនៃមន្ត្រីព័ត៌មានមួយចំនួនរបស់ NATO តាមពុំទាន់ចេញជាការច្រានចោលផ្លូវការនោះទេគឺថា NATO បានបដិសេធនៅខមួយចំនួនដែលមាននៅក្នុងសិទ្ធិសញ្ញាដែលរុស្ស៊ីស្នើនោះទៅហើយដោយគេដឹងថា NATO គឺជាក្រុមប្រទេសចំនួនដល់ទៅ30ឯណោះបង្កើតរួមគ្នាឲ្យបាននៅអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងដែលមានគោលបំណងនៅក្នុងការឆ្លើយតបចំពោះការគំរាមកំហែងការជំនន់រុស្ស៊ីមានឈ្មោះជាអតីតសហភាពសូវៀតហើយរឿងមួយនេះត្រូវបានគេអនុព័ន្ធ NATO និយាយថាវាគឺជាការពិតមួយផ្នែកក៏ប៉ុន្តែការពិតច្រើនទៅទៀតនោះគឺការបង្កើតសម្ព័ន្ធភាពមួយនេះគឺដើម្បីពង្រីកពង្រឹងពួតដៃគ្នានៅកិច្ចខិតខំប្រឹងប្រែង3គោលបំណងធំៗគឺរារាំងនៅការពង្រីកឥទ្ធិពលរបស់សហភាពសូវៀតមកវិញក៏ដូចជាការហាមនៅក្នុងការរស់ឡើងវិញនៃចលនាយោធាជាតិនិយមនៅអឺរ៉ុបខ្លាំងក្លាដែលវាធ្វើឲ្យប៉ះពាល់ដល់ទ្វីបទាំងមូលនិងចុងក្រោយគឺការលើកទឹកចិត្តដល់កិច្ចសហប្រតិបត្តិការនយោបាយរបស់អឺរ៉ុបក្រោយការបញ្ចប់សង្គ្រាមត្រជាក់និងការដួលរលំឬរំលាយសហភាពសូវៀតរុស្ស៊ីត្រូវបានគេមើលឃើញថាជាជនរងគ្រោះដោយសារតែប្រទេសជាប់ខាំងទាំងឡាយប្រៀបដូចជាផ្កាយរណបមួយដែលដាក់មកចាប់រុស្ស៊ីយ៉ាងដូចនោះដែរប្រព័ន្ធផ្សព្វផ្សាយនានារបស់រុស្ស៊ីបានរាយការណ៍ថានៅតំបន់ព្រំដែនទាំងអស់របស់រុស្ស៊ីគឺមានកិច្ចការពារជាសំខាន់នៅក្នុងការការពារជាយុទ្ធសាស្ត្រប្រឆាំងនឹងក្រុមប្រទេសនៃអឺរ៉ុបខាងលិចប៉ុន្មានខែមុននេះគឺលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីសេគីសេគូបានប្រាប់សារព័ត៌មានតាស់ដែលថាយុទ្ធសាស្ត្រគោលដៅផ្នែកខាងលិចគឺនៅតែស្ថិតជាទម្រង់មួយគំរាមកំហែងធ្ងន់ធ្ងរណាស់ដល់សន្តិសុខរបស់រុស្ស៊ីហើយបើយោងតាមផែនការសកម្មភាព2019ដល់2025រុស្ស៊ីនឹងធ្វើការរៀបចំជាសេរីនៃវិធានការទាំងឡាយអំពីការគម្រាមកំហែងប្រកបដោយសក្តានុពលតួយ៉ាងនៅក្នុងខួប60ឆ្នាំនៃកំណត់កំណើតសហភាពសូវៀតគឺមានការបញ្ចូលនៅក្រមយោធាដតីទៀតដើម្បីធានាអំពីកិច្ចការពារសហព័ន្ធរុស្ស៊ីនៅក្នុងគោលដៅយុទ្ធសាស្ត្រខាងលិចដោយមានការបញ្ចូលនៅរុតក្រោះ T-90A ជាច្រើនគ្រឿង BTR-82A យានប្រយុទ្ធ BMP-3 ក៏ដូចជាប្រព័ន្ធការពារដែនអាកាស Tunguska PS-6M និង 9A-34 Tretladov ហើយនៅដើមខែធ្នូនេះប្រមុខនាយសេនាធិការរបស់រុស្ស៊ីគឺលោក Sergey Rutskov បានប្រកាសថាក្រសួងការពារជាតិរុស្ស៊ីនឹងធ្វើការចុះបញ្ជីនៅសកម្មភាពយោធាថ្មីៗនៃសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធភាពនៅជិតនឹងព្រំដែនរុស្ស៊ីហើយបញ្ជាក់ថាសម្ព័ន្ធភាពនេះគឺបានបង្ហាញនៅកម្លាំង
ហើយបានចូលដល់មាត់ទ្វារនៃសង្គ្រាមដ៏គ្រោះថ្នាក់ក្រុងជីច្រើនរបស់សហរដ្ឋអាមេរិកក្រុងជីច្រើនរបស់សហរដ្ឋអាមេរិកបានចូលរួមនៅក្នុងយុទ្ធនាការនៃការធ្វើការលុកលុយនៅពេលដែលទ័ពរុស្ស៊ីបានបញ្ជូននៅក្នុងសង្គ្រាមស៊ីវិលឆ្នាំ1939រយដល់8អន្តរាគមន៍យោធារបស់សហរដ្ឋអាមេរិកគឺមាននៅអាឆេនជែលដែលរុស្ស៊ីបានបដូរឈ្មោះទៅជាផូឡាបែរដើម្បីបើកផ្លូវឲ្យព្រំដែនភាគខាងកើតនៃប្រទេសរបស់ខ្លួន
ស់រុស្ស៊ីក៏ត្រូវបានដឹងថាកាន់កាប់ដោយអាល្លឺម៉ង់បន្ទាប់មកក្រោយពីបញ្ចប់នៃសង្គ្រាមស៊ីវិលដោយមានការដួលរលំសហភាពសូវៀតរុស្ស៊ីកាន់តែរងគ្រោះដោយសារតែប៉ូឡូញហង់គ្រីរូម៉ានីឆែកស្លូវ៉ាគីបានក្លាយទៅជាសមាជិករបស់អង្គការ NATO ហើយប្រទេសទាំងអនុសិតតែនៅជាប់នឹងរុស្ស៊ីទើបគេឃើញថារុស្ស៊ីក្រោយមកក៏ចាប់ផ្ដើមធ្វើការពង្រឹងនៅសមត្ថភាពជើងទឹករបស់ខ្លួនធ្វើសមយុទ្ធជាបន្តបន្ទាប់ហើយមានការនាំចូលនូវអាវុធថ្មីដូចជា T-14 Amata និងការធ្វើមីស៊ីលលឿនលឿនជាងសម្លេងបាញ់ពីក្រោមទឹកយុទ្ធឧបករណ៍ធុនធ្ងន់ទាំងអស់នេះមិនមែនត្រឹមតែជាសមត្ថភាពនៅក្នុងការលុកលុយវិញនោះទេក៏ប៉ុន្តែវាជាសមត្ថភាពដែលជួយធានារុស្ស៊ីថាមិនទប់ទល់បានចំពោះការលុកលុយពីសំណាក់ក្រុមប្រទេសលោកខាងលិចឡើយសម្រាប់ស៊ីប៉ាបានលើកឡើងថាមូលហេតុដែលរុស្ស៊ីអាចនឹងបន្តនៅក្នុងការព្រួយបារម្ភអំពីឥទ្ធិពលរបស់ NATO គឺទី1ដោយសារតែសមត្ថភាពរបស់ក្រុងវូស្គូអាចពិបាកនឹងក្នុងការគ្រប់គ្រងអំពីដែនកំណត់សន្តិសុខនិងគោលដៅគោលនយោបាយបរទេសចំពោះក្រុមប្រទេសដែលមានសមត្ថភាពក្នុងការគម្រាមកំហែងរុស្ស៊ីរួមគ្នាហើយទី2ការព្រួយបារម្ភនោះគឺជាការព្រួយបារម្ភរបស់ក្រុមពួកពូទីនដែលថា NATO គឺជាប្រភពនៃការតាក់ទាញប្រទេសក្រោមចំណោះសហភាពសូវៀតរួមជាមួយនឹងសម្ព័ន្ធភាពសហភាពសូវៀតទៀតនោះមិនដូច NATO និងសហគមន៍អឺរ៉ុបនោះទេសម្ព័ន្ធភាពរបស់ក្រុងមូស្គូគឺមិនមែនស្ម័គ្រចិត្តនោះទេប្រទេសទាំងអស់នោះពួកគេមានទំនាក់ទំនងជាមួយនឹងរុស្ស៊ីដោយសារតែភាពពឹងផ្អែកទៅលើការស៊ីសំណូកទៅលើការគម្រាមកំហែងស៊ីផាគឺឃើញថាសម្រាប់ប្រទេសមួយចំនួនដែលស្វែងរកឯករាជ្យភាពជាតិហើយនឹងមូលធនពិតប្រាកដពួកគេស្វាស្វែងទៅរកស្ថាប័នក្រមប្រទេសលោកខាងលិចឲ្យជួយនឹងការពារពួកគេហើយក៏ពង្រីកចេញពីក្រុងមូស្គូដែលពួកគេយល់ឃើញថាមានអេរយាប័តនៅក្នុងការឈ្លានពានក្នុងការប្រយុទ្ធយ៉ាងកោឃ្លឿនទៅលើសត្រូវរបស់ខ្លួនស៊ីផាថែមទាំងបានលើកឡើងថាអ្វីដែលជាឧទាហរណ៍ដ៏សមត្រឹមត្រូវបំផុតនោះគឺតក្កិនជាមួយនឹងរឿងរ៉ាវនៃអ៊ុយក្រែនមូលហេតុទី3ដែលក្រុងមូស្គូទំនងខ្លាច NATO នោះគឺខណៈដែលស្នូលនៃសន្តិសុខនៃការអភិវឌ្ឍរបស់អឺរ៉ុបមានការប្រឈមនៃទំនុកចិត្តភាពជាអ្នកដឹកនាំផ្ដាច់ការកាន់អំណាចនៅលើទឹកដីរុស្ស៊ីគេខ្លាចថាអ៊ុយក្រែននឹងទទួលឥទ្ធិពលមួយដែលអាចផ្លាស់ប្ដូរទីជាសង្គមប្រជាធិបតេយ្យពិតប្រាកដមួយសង្គមដ៏រុងរឿងអាចសម្រេចបាននៅការចូលទៅកាន់សហភាពអឺរ៉ុបនិង NATO នោះតែបែបណាក៏ដោយក្តីវាមានក្រុមឡាងក៏ដូចជា NATO ក៏មាននៅគំនិតផ្ដួយផ្ដើមមួយចំនួនដែលតាក់ទិនជាមួយនឹងការគ្រប់គ្រងភេរវកម្មនិងការមិនរិះសាយនៅអាវុធនុយក្លេអ៊ែរតាមរយៈទំនាក់ទំនងនៃក្រុមប្រឹក្សារុស្ស៊ីនិង NATO ដែលបង្កើតឡើងតាំងពីឆ្នាំ2002ហើយវាគឺជាទំនប់ដែលអាចទប់បាននៅការឈានទៅដល់ចំនួនធ្ងន់ធ្ងរណាមួយរវាង NATO និងរុស្ស៊ីលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info